ហើយខ្ញុំសូមអរគុណចំពោះការខិតខំដឹកនាំរបស់ក្រសួងអប់រំដើរតួនាទីសំខាន់ជាសេនាធិការរបស់រាជរដ្ឋាភិបាលក្នុងការដាក់ចេញនូវក្របខ័ណ្ឌនេះអាយដមហងជុនរុនចង់បិញប្រាប់ថាសូមជូនពរឲ្យគំណែទម្រង់របស់ខ្ញុំនៅក្នុងវិស័យអប់រំបានជោគជ័យប៉ុន្តែកុំភ្លេចគាត់ជាអ្នកអនុវត្តខ្ញុំបានតែដាក់ចេញនៅចក្ខុវិស័យនិងទស្សនៈទានប៉ុន្តែការអនុវត្តនិងការរៀបចំនៅគោលនយោបាយនិងផែនការសកម្មភាពនិងការដឹកនាំអនុវត្តជាក់ស្ដែងគឺតម្រូវឲ្យសេនាធិការច្បាស់លាស់ហើយមកដល់ពេលនេះក្រសួងអប់រំបានដើរតួនាទីសំខាន់ហើយខ្ញុំជឿថាគោលនយោបាយរបស់ខ្ញុំអាចអនុវត្តទៅបានជោគជ័យបានព្រោះមានសេនាធិការដែលរឹងមាំនិងច្បាស់លាស់និងប្រកបទៅដោយកម្លាំងធម៌ពលនិងភាពច្នៃប្រឌិតនិងភាពបរិសកម្មនេះគឺខ្ញុំសូមអរគុណណាស់